ៃលីណាបដិសេធមិនសុំទោសយូនដាច់ខាតព្រោះយល់ថាត្រឹមជាការសម្ដែងបន្ទាប់ពីម៉ាលីណាបានលេងសើចដោយបានយកដៃចាប់បោចសក់ក្បាលនិងព្យាយាមទាញអាវអោនក្បាលថើបក្លៀកតារាប្រយុនក្នុងការឡាយកាលពីថ្ងៃទី5ខែកញ្ញាឆ្នាំ2022កន្លងទៅខណៈនេះអ្នកលេងបណ្ដាញសង្គម Facebook TikTok និង Twitter ជាច្រើនបានសម្ដែងការមិនពេញចិត្តចំពោះសកម្មភាពលេងសើចជ្រុលពីសំណាក់ Net Idol ល្បីឈ្មោះក្នុងប្រទេសថៃលោកស្រីលីណាចាងយ៉ាងខ្លាំងជាមួយនឹងការលេងសើចនេះបាននាំឲ្យមហាជនអ្នកគាំទ្រយល់ថាជាទង្វើដែលមិនស័ក្តិសមជាការមើលងាយមិនដល់កិត្តិយសចំពោះអ្នកដទៃជាពិសេសហាក់បង្ហាញធ្វើទង្វើអាអភិបប៉ះពាល់ដល់ការបៀតបៀនផ្លូវភេទថែមទៀតផងដោយឡែកងាកមកមើលក្រុមហ៊ុន Vi Entertainment ដែលជាអ្នកគ្រប់គ្រងរបស់តារាប្រយូនក៏បានចេញសារលិខិតសុំការអភ័យទោសជាសាធារណៈដែលតារាក្នុងផលិតកម្មរបស់ខ្លួនបានបង្កឲ្យមានភាពមិនសមប្រកបលើបណ្ដាញសង្គមដោយសារតែការលេងសើចខណៈនេះខាងផលិតកម្មបានឲ្យតារាប្រយូនផ្អាកការងារមួយរយៈដើម្បីរក្សាផ្លូវចិត្តឲ្យបានល្អឡើងវិញក្រឡេកមកមើលអ្នកគាំទ្រអនុវិញបន្ទាប់កើតរឿងមិនគប្បីទៅកាន់អ្នកគាំទ្រយូនមកមិនថាអ្នកគាំទ្រក្នុងនិងក្រៅស្រុកបានស្នើនិងទទូចសុំឲ្យម៉ាលីណាចេញមកធ្វើការសុំអភ័យទោសចំពោះតារាសម្ដែងប្រយូនជាសាធារណៈដោយហេតុថាការលេងសើចនេះបានបង្កឲ្យជាផលប៉ះពាល់ដល់អារម្មណ៍តារាប្រយូនដល់ថ្នាក់លោកផ្អាកពីការងារមួយរយៈយ៉ាងណាមិញក្រោយពីមានការស្នើទទូចឲ្យមានការសុំការអភ័យទោសបែបនេះមកស្រាប់តែម៉ាលីណាបានចេញមក live វីដេអូក្នុងគណនីរបស់ខ្លួនដោយបាននិយាយថារឿងទាំងអស់ត្រឹមជាការសម្ដែងប៉ុណ្ណោះហើយលោកស្រីជាមួយនឹងតារាប្រយូនក៏បាននិយាយគ្នាហើយដែរពុំមានការឈ្លោះគ្នាឡើយដូចនេះលោកស្រីគ្មានរឿងអ្វីដែលត្រូវសុំការអភ័យទោសពីតារាប្រយូនដូចគ្នាក្នុងនោះចំពោះរឿងដែលមហាជនរិះគន់លោកស្រីថាបៀតបៀនផ្លូវភេទគឺម៉ាលីណាបានបន្ថែមថាលោកស្រីគ្មានចំណងផ្លូវភេទអ្វីនោះទេកាលដែលលោកស្រីហិតក្លៀកតារាប្រយូនគឺគ្រាន់ចង់បង្កបរិយាកាសឲ្យរីករាយប៉ុណ្ណោះណាមួយឲ្យត្រូវនឹង concept ផលិតផលដែលឡាយផងសរុបមកការដែលលោកស្រីធ្វើបែបនោះគឺគ្រាន់តែសាងភាពរីករាយដល់អ្នកទស្សនាប៉ុណ្ណោះ